ហើយទៀនទៀនវាហើយចំនួនមិនស្លះហងទៅយកច្រឡំទៅយកល្មមកំដែលអឺហូមែនយ៉ាងល្មមកំដែលយ៉ាងហូមែនប្លុកប្លុកនោះគេខិនហូល្មមហ្នឹងមួយមិនសេចបឹងលក្ខណៈក្រមឬក៏លក្ខណៈឯកជនពេលនេះខ្ញុំឃើញប្រេងហ្នឹងពេលមនុស្សគេថាអាវុនលំរឿងកងឈុករឿងកងឆំបងទៅយកលេខសំណោសពបានដើម្បីវាហូល្មមហ្នឹងគេមួយបឹងហ្នឹងគេថែមលុយ100ដុល្លារដល់លុយដល់សាឬក៏ដល់សាទុយអឺយ៉ាងកងហូល្មមទៅថ្ងៃហ្នឹងកដកថ្ងៃឬក៏ពេលពេលកាំងប្រព័ន្ធថ្ងៃល្មមមិនថ្ងៃយ៉ាងហ្នឹងពេលណាថ្ងៃបដៅវិធីនេះនឹងហ្នឹងលេខថ្ងៃអូខេវាថែមលុយហ្នឹងអូខេគេប្លែកម៉ូនហ្នឹងលំនាងគេប្លែកម៉ូគាត់ទាំងអស់តែតែនេះរីឆ្វាត់អូនេះតែនេះសោកអានរាងកន្លែងហូលម៉ូនហ្នឹងដើម្បីទៅទួយមួយសេយ៉ាងហ្នឹងតើតងអង្គសោកប៉ាន់ទៅនេះហ្នឹងគេថាអោហ៊ុនទាំងរាងកំមែវទាំងរាងកំកាយយ៉ាងហ្នឹងយ៉ាងផងកាត់តំទួរាងទៅនេះហ្នឹងតំទួរកាគីនទៅសហការងគាត់ហ្នឹងគឺនឹងទៅយកទៀតអបហាសាទេគំនបីសលឡោះអាឡៃសលមសដាណាគំហាទីមកនេះរបស់យ៉ាងនឹងឡៃបើឡាអានារ៉ាស៊ូលឡោះសលឡោះអាឡៃវសលមអរ៉ាស៊ីវលមុះតាស៊ីរបស់យ៉ាងនឹងឡាឡាណាតុលឡោះអាឡារ៉ាស៊ីវលមុះតាស៊ីពីម៉ានាលោកអល់ឡោះសុបហានវតាឡាលះណាត់ណាប៉ាកងកំដែលបងៃសំណុកទាំងកងកងមុខសំណុកអតោរិយាសាកិលណាប៊ីមទ្រីនឹងចែកលះណាត់ណាប៉ាកងកងបងៃសំណុកទាំងកងកងទទួលមុខសំណុកយានន្តិបោះឡើយគូលះណាត់របស់ណាប៊ីអតោគូលះណាត់របស់អល់ឡោះគឺជាប្រភេទពុសាផងប៉ាត់ផងបើយកគូលះណាត់នេះគឺណាប៊ីទ្រីសលឡោះអាលីសំណុកកៅយូអាព្រោះអល់ឡោះសុបហានវតាឡាដោះតាស់ណាប៉ាសៅកងនឹងមកគូនិតកណាំអល់ឡោះអេបិលឡៃអល់ឡោះទ្រីចែកលះណាត់ពីម៉ានឡៃអល់ឡោះទ្រីនឹងដោះតាស់អ្នកម៉ាត់ញូរ៉ហ្មាត់ញូនៅទីងក់កងកងប៉ាពីនេះឯនឹងកងឡៃដល់ឡះណាត់អល់ឡោះពីម៉ានឡៃអល់ឡោះទ្រីនឹងដោះតាពូដឹកនាំយើងណាប់សៅកាននេះជាហាសាប្រការក្នុងពេលនេះយ៉ាងណាស់ទៅទៅយករ៉ហ្មាត់អល់ឡោះទ្រីនឹងថាពេលឡៃហៅអូនទីងក់បុគ្គលឡៃកងអន្តោបុគ្គលនឹងហិតខាត់ក្នុងពលយាទាំងអាខិរាទាំងតោងគងងាយពេលម្ដងទាំងទាំងឲ្យព្រៃនឹងមឹកគរបាននឹងមិនបឹងគេហៅមុស្តាហអតាគុកយ៉ាអូខេហុងហុកអំឈិនអាតអ៊ីស្លាមណាអំហោះទីសានេះយើគឺសុំកលុំអតោតាអាវុនកោលំងើងាក់ឈុកឆងក្នុងអល់ឡោះសុបហានហូវតាយកគេប៉ាល់មកលំទៅពីកោហើយគរបានក៏លោកគរបានយុជាពូអ៊ីបាតណាប់អល់ឡោះសុបហានហូវតាអកិនជើងកផាកបឹងអិនស្បាយអតោងាក់ឯបើគេចង្កាយហូបយុមកតែហូបអំរបស់ខ្ញុំទៅពេលពេលណាគេក៏លោកគរបានកង្កាយមើលមកផាកបឹងគាត់គេយកមករអ៊ីអ៊ីណាប់ហូបអំអំក៏លោនឹងឯងវាឡាយគួបឹងដល់ឡាយហើយម្នឹងកងមុស្តាហគួបឹងលោកគរបានពេលម្នឹងថ្ងៃត្រីនឹងកំហោះទីសានឹងយកគេនៅសោកកាំងដើម្បីហូបលោកគរបានអតោលមោគរបានត្រីនឹងមើលមិនសៃទៅនឹងដែរនឹងជាកំហោះទីសាកំគេនៅសោកកាំងទៅកំហោះទីទួននឹងពេលទីសៃតែពេលម្នឹងតែបឹងហាត់ឯងអង្គដែរគ្រប់ការហាងនេះហូបមុស្តាហអបឹងលមោត្រីនឹងទៅហាត់ឯងតែយកហូបកំគរបានខ្ញុំតែបបហាក់សម្រាប់កាន់កាន់ប៉ុណ្ណឹងគេបើកាន់យកលក្ខត្រីនេះគាត់ជាកំកាន់អអធម្មតាតែគេហូបលុយទេតើកាន់ប៉ុណ្ណឹងវិញមួយលុយណាប់ឯងកាន់ផ្លោះសាទៅផ្លោះសាគេនឹងកាន់កាន់ហូបហូបកោសាថ្ងៃនឹងអបើសិនជាកាន់កាន់ហូបកោសាទៅនឹងតែប្លែកមកលមកទីផ្សារបឹងអក៏ហូបដែរតែដោយសារហូបអអញ្ចឹងយកលក្ខត្រីកាន់ឥឡូវបើសិនជាបកលកាត់យកកំកាន់អបើកាត់បឹងថ្ងៃនឹងកាត់នឹងយកកំហោះអាចចំគេអូនេះលក្ខត្រីមឹកលោកប៉ុណ្ណឹងមកគំស្បាយឆងហងកំពួតបាទយ៉ាងនេះសង្ឃឹមតែទៀនទៀនតំពីកោអំដែលតអាម៉ាល់អតោតផ្លាស់ផ្លោះទីត្រង់គឺលេងព្រីនឹងយ៉ាងណាត់ឆ្កែតែយកតំជានេះទៅអាចស្បាយហូបតែនៅអខិរ័នអល់ឡោះសុបហានវតាឡាយកកាន់ទីជំនុំជំនះអតោតអាម៉ាល់គង់ទៅហងកោបឡោះអតោតអាម៉ាល់គង់ទៅហងកោបឡោះតាកាលគង់ទៅតំជានហូបកាន់ទៅដើកងកំបឹងនឹងអបើកាន់កងគង់ទៅសុំកលុំកោយ៉ាងនេះកងកំហោលមោបកាយនឹងត្រីកងកំលមោតំទាំងបកាត់បកាយដោយសារហូបផលប្រយោជន៍ត្រីនឹងក៏មើលសុំកលុំកោដែរយ៉ាងនេះកាត់យកអៀយកកាយភួរនៅប៉ាកងកងគង់ទទួលលមោមកាត់កាយយ៉ាងនេះកាត់កងអត់វ៉ាហួយនៅប៉ាអល់ឡោះសុបហានវតាឡាពិតយ៉ាងនេះហូបយ៉ាងនេះអោតាំតោតមើលគូបសុំកលុំកោទាំងកងកាយទាំងកងទទួលអំពីនោះអល់ឡោះសុបហានវតាឡាអកាន់អ៊ីសូអាម៉ានះអល់ឡោះសុបហានវតាឡាហូបយ៉ាងគេប្លោះតាំតោក៏សួរទៅបាទអំនាប៊ីសល្លោះអាឡៃសាឡាមសាប់ដាឡៃគុលលុគុមរ៉ាអ៊ិនវគុលលុគុមមស្អូលុនអានរ៉ាអ៊ីយ៉ាទីហ៊ីពីម៉ានះផងតំពីហើមកណៃជាកងកងទទួលភារកិច្ចរបស់រងនឹងទទួលអាម៉ានះយ៉ាប់យឹកខ្លាំងទីងក់កងគេអាសាសាលោកនៅកំហើយកងសួរទីងក់អាម៉ានះកំដែលហើទទួលបន្ទុកត្រីភារកិច្ចកំហើត្រីទទួលប្លុកតែងាក់យ៉ាប់អัลฮัมดุลิลลาห์ខ្លះហូបយ៉ាឡាតែងាក់ព្រៃនោះហូបយ៉ាអតាំតោវាកាន់ហេតាំគុំចោះផងអល់ឡោះសុបហានៅវតាឡាទុនជានេះអាចមនុស្សហូបអពេលទាំងអាចហូបហៃថាអមកទៅធ្វើផ្ទះរបស់គេតែអល់ឡោះសុបហានៅវតាឡាហូបសិនហូបសាក់សៃសម្រាប់គាត់អាម៉ាល់ផ្ទះរបស់គេពេលគេទៅគង់គេទៅណាសហេងគឺទីបញ្ចប់អល់ឡោះសុបហានៅវតាឡាប្រហឹតអាម៉ាល់ទាំងពីរនោះគេទៅទីកោបោះ